វាធ្វើការឲ្យឯងដើម្បីសម្រេចប្រយោជន៍វាឯណោះឯងទាំងមិនអាណិតអញផងចុះឲ្យអញអាណិតឯងមិនដេចបានហំឥឡូវឈប់និយាយពីអាណិតខ្ញុំចុះនិយាយពីពាក្យដែលថៅកែដែលបានសន្យានឹងខ្ញុំថៅកែបានថាអាហុំអាឯងមើលស្រឿឡានអាហុងលីឲ្យចំឆ្អឹងជំនីរញឲ្យឯង10000រៀលខ្ញុំបានបញ្ជាក់ថៅកែពីរបីដងថៅកែថាឲ្យ10000រៀលមែនឲ្យតែខ្ញុំធ្វើបានថៅកែអញមិនដឹងអញមិនដែលនិយាយដូចនេះទេឯងចង់ទៅប្តឹងទៅឯងនិយាយឲ្យបែកមេឃក៏គ្មានលោកណាជឿឯងដែរនាម៉ឺនគេជឿអញអាសំអុយហំថៅកែមិនខ្លាចឆ្កែតច្រកទេលេងបញ្ចេះប្តឹងតិចខ្ញុំប្តឹងមែនខ្ញុំមានសាក្សីខ្ញុំណាព្រោះថៅកែនិយាយគឺថៅកែនិយាយនៅចំពោះមុខអាដែងអស់នោះអាសុកអាមានអាត្រីអាគង់សុទ្ធតែបានឬពួកទាំងនោះវាទាំងបានខត់ខ្ញុំកុំឲ្យធ្វើផងថៅកែសាច់ពួកអាអស់នោះវាមិនឈួតទៅសម្លាប់អញឲ្យឯងរស់នោះទេទុកជាវាមែនឲ្យលុយវាខ្លះទៅវាទៅជាមនុស្សវិញហើយហំកុំអាងទឹកប្រាក់ហើយមើងងាយមនុស្សពេកថៅកែថៅកែកុំអាងទឹកចិត្តមនុស្សធေါ်ហើយមើងងាយកម្លាំងប្រាក់អាហំហំអ្នកមានស្គាល់តែពីលុយតែម្ដងគ្មានចិត្តមេត្តាគ្មានសំជិញ្ញទេថៅកែបើអ្នកក្រុមមិនស្គាល់លុយអ្នកក្រុមមកទា10000រៀលធ្វើអ្វីហំព្រោះអ្នកក៏ត្រូវការលុយយកមកចិញ្ចឹមជីវិតខុសពីអ្នកមានដែរត្រូវការលុយសម្រាប់យកទៅអួតប្រាប់គេថាខ្លួនមានលុយច្រើនឬជាគ្រឿងសម្រាប់បញ្ឆោតចិត្តឲ្យសប្បាយរីកថ្លើមធំជន់គេជន់ឯងថៅកែយីអានេះកាន់តែប្រហើនឡើងចេញពីផ្ទះអញឲ្យឆាប់ហំផានីតជាសាក្សីខ្ញុំមួយទៀតថាថៅកែបានប្រើឲ្យខ្ញុំបុកឡានអាហុងលីមែនថាឲ្យខ្ញុំ10000ឥឡូវមិនឲ្យយើងនិយាយគ្នាទាំងប៉ុន្មានផានីតបានស្ដាប់ព្រឺទាំងអស់ថៅកែចេញពីផ្ទះអញទៅហំឲ្យ10000មកថៅកែទៅហំទេថៅកែអាហំទៅអាណិតអញហអញឲ្យ500រហំថៅកែអាណិតខ្ញុំឲ្យខ្ញុំ10000មកថៅកែ10000 10000អញបានមកពីណាមកហំបានពីខ្ញុំពីផានីតពីអាសុបពីអាត្រីពីអាមានអាគង់ពីខ្មែរអ្នកធ្វើការទាំងអស់គ្នាថៅកែអាហំចេញពីផ្ទះអញឲ្យឆាប់ក្រែងលោហំក្រែងលោស្អីខ្លាំងណាស់ចូលគុកទាំងអស់គ្នារឿងបុកឡានខ្ញុំគ្រាន់តែជាដៃជើងខួរក្បាលគឺថៅកែឯងថៅកែអាហំអាហំអាហំអញអង្វរឯងហំអង្វរខ្ញុំធ្វើអ្វីថាអ្នកថៅកែមិនត្រូវអង្វរខ្ញុំទេខូចគិតយូរអ្នកមានអស់ហើយម្យ៉ាងទៀតខ្ញុំលែងឆោតហើយសំលេងទុនរបស់ថៅកែគ្មានឥទ្ធិពលមកលើខ្ញុំទៀតទេលុយ10000ដែលសន្យាទៅលួងចិត្តខ្ញុំមានថៅកែអាហំឯងចង់សម្លាប់អញបានជាអញនិយាយអ្វីឯងធ្វើដូចជាថ្លង់ដូចជាស្ដាប់គ្នាពុំបានខំជួយឯងពីនោះមកឥតប្រយោជន៍សោះគុតគង់តាំងពីខោអាវលុយសុបខ្លះទៀតកូនប្រពន្ធថៃក៏អញមិនថ្មិចភ្នែកដែរតាំងពីនោះមកយើងមានរឿងសុខទុក្ខជាមួយគ្នាច្រើនអញពឹងអាឯងក៏មានអញពឹងអញក៏មានម្ដេចឥឡូវមិននិយាយគ្នាស្ដាប់ពុំមានអញអស់ប៉ុណ្ណឹងហើយមើលនេះផានីតឯនេះគ្មានការងារធ្វើអញយកមកឲ្យធ្វើការជាមួយអញជួយយុវជនរឿងអ្វីដែលរាជការហៅឲ្យជួយជាតិអញមិនដែលខានទេតាំងពីសង់សាលាទិញឆ្នោតវត្ថុជួយសមាគមសង់សាលាបាលីសង់វត្តធ្វើបុណ្យទានគ្រប់សពនៅតែមិនដឹងអញទៀតអញសពថ្ងៃខ្សោះអស់ហើយគេជញ្ជុកគ្រប់ទិសនៅតែស្បែកនឹងចាំងទេហំងឺរឿងថៅកែកំសត់មែនគួរសរសេរសៀវភៅទុកដើម្បីបញ្ជាក់ថាថៅកែជួយជាតិសាសន៍នេះយ៉ាងណាខ្លះថៅកែនេះជួយខ្ញុំជួយក្មួយឯណោះដើម្បីប្រើយកកម្រៃពីខ្ញុំនិងពីក្មួយឯណោះជួយជាតិយកចំណេញពីជាតិជួយសាសន៍នេះយកចំណេញពីសាសនាគោរពសរសើរពីស្ដេចដើម្បីយកចំណេញពីស្ដេចគុំត្រដាងអំពើល្អប្រាប់យើងខ្ញុំនោះទៅមិនរួចទេថៅកែនឹងខ្ញុំមានរឿងតែយ៉ាងខ្លីជាមួយគ្នាឲ្យខ្ញុំ10000ដូចសញ្ញមិនឲ្យបើឲ្យខ្ញុំខ្ញុំមិនឆ្លើយដាក់ថៅកែខ្ញុំសុខចិត្តថ្មីថ្មេជួយថៅកែទៀតចុះបើមិនឲ្យទេខ្ញុំសូមទោសឆ្លើយហើយថៅកែផានីតបើមាននរណារកអញថាអញទៅជួបនឹងគេថាមិនដឹងជាថ្មម៉ានបានមកវិញទេហំថៅកែគិតទៅណានឹងអញចាញ់ទៅណាមិនបានទេថៅកែឯងស្អីក៏មកផ្ដាច់សិតអញមិនឲ្យទៅណាបានហំមានរឿងមួយវាភ្ជាប់ថៅកែនឹងខ្ញុំថៅកែអញទៅហំខ្ញុំមិនឲ្យទៅថៅកែអញនៅតែទៅហំទៅខ្ញុំទៅតាមថៅកែអញឡើងឡានហំខ្ញុំឡើងដែរថៅកែអញទៅប្តឹងហំហ៊ានទៅប្តឹងល្អហើយថៅកែអញទៅហើយហំខ្ញុំទៅតាមដែរឆាកទី3កែប្រែផានីតកម្មករសុកមានត្រីគង់ដោយថៅកែនឹងតៃកុងហំចេញពីទីនោះទៅពួកកម្មករធ្វើឡានដោយមានលឺជេរគ្នាយ៉ាងខ្លាំងនាំគ្នាមកសួរមើលតើមាននរណាមានរឿងអ្វីត្រីលោកប្អូនមានរឿងអ្វីលើមាត់នរណាជេរគ្នាខ្លាំងម្ល៉េះផានីតងើបមុខឡើងរួចអន់ទៅវិញសុកបើសួរគេមិនឆ្លើយដែរមកទៅធ្វើការយើងវិញគង់ទេចង់ដឹងណែលោកប្អូននរណាមានរឿងអ្វីផានីតរឿងចំណាស់ខ្ញុំមិនហ៊ាននិយាយចម្រាប់ទេមានយីយ៉ាងណាទៅមិនស្រួលទេដឹងត្រីប្រាប់យើងឲ្យដឹងផងមើលផានីតណែណែពូគាត់មកហើយគាត់ជប់ឆ្លោះនឹងថៅកែពីរឿងណាហើយកុំសួរខ្ញុំខ្ញុំនិយាយមិនរួចទេលោកឲ្យក្នុងលោកនេះបើខ្ញុំកើតមកហើយកុំឲ្យមានភ្នែកមានត្រចៀកប្រហែលជាខ្ញុំបានសប្បាយជាងខ្វាក់ថ្លង់កុំឲ្យឃើញលឺនិយាយចេញរឿងតែម្ដងទៅវាធូរដើមទ្រូងជាង ខ្វាក់ត្រង់ជាអាការៈអាចនាំឲ្យមនុស្សពិបាកខ្លះមែនតែពិបាកនោះតូចជាងអាការៈឃើញឬចេះនិយាយហើយធ្វើអ្វីមិនកើតមនុស្សយើងរស់នៅសប្តាហ៍ថ្ងៃប្រយុទ្ធគ្នាក្នុងអយុត្តិធម៌លួចល្បិចគ្នាទៅវិញទៅមកដើម្បីម្នាក់មានស្រួលល្អពីរោះតែសម្ដីក្រៅតែមេទន្ទិញចាំមាត់សម្រាប់បង្រៀនសិស្សានុសិស្សឲ្យគ្នាសូត្រមួយថ្ងៃអំពីសេចក្តីល្អទៀងត្រង់ស្មឹកជាញាករណីកិច្ចចិត្តមេត្តាចិត្តបរិសុទ្ធចិត្តមនុស្សធម៌តែក្នុងជីវិតក្នុងសង្គមរឿងល្អតមអស់អំបញ្ញមិញដែលបានរៀនចេះពីសាលាមកហើយយកមកប្រើស្ទើរតែមិនកើតក្នុងជីវិតនេះគង់លោកប្អូនកុំអើផ្ទុះភ្លាមអញ្ចាញនិយាយប្រាប់យើងឲ្យស្រួលមករឿងយ៉ាងម៉េចផានីតរឿងឡានបុកពីម្សិលសុកណាស់ហើយគិតឲ្យសັບទៅមិនត្រូវចង់ដឹងរឿងគេទេមកទៅធ្វើការវិញពួកយើងគង់រឿងនេះតាក់ទងដល់យើងទាំងអស់គ្នាសុកត្រូវតែយើងចង់ដឹងបានត្រូវផានីតបងទាំងអស់សួរខ្ញុំថារឿងបុកឡានរួចវាមិនដេចទៅចុះក្រែងដឹងស្រាប់ហើយរឿងលុយ10000មានអើអើអើផានីតឥឡូវស្ងាត់តូចទៅហើយថៅកែថាគាត់មិនដឹងទេត្រីពួកអានីទុនទុកចិត្តមិនបានទេដោយត្រីឆ្ដោអញ្ចឹងដើម្បីវាធំធាត់វាគ្មានញើតនឹងស៊ីកូនអញឡើយសុកលោកបងហំគាត់មិនជឿខ្ញុំនិយាយប្រាប់ថាឲ្យប្រយ័ត្នតិចលោថៅកែមិនទទួលដឹងយើងងាប់តែម្ដងផានីឥឡូវពូហំឡាំប៉ាឲ្យខាងតែបានសុកអាលេងមិនកើតទេដូចនេះរឿងនេះធំណាស់មានមកទៅធ្វើការវិញតិចលោរៀលដើរដល់យើងរឿងនេះអញច្បាស់ជាមិនយកជាប់នៅមកត្បៀតឃ្លៀតទេអញស្រេចតែមិនដឹងរួចគ្នាតែប៉ុណ្ណឹងហើយនោះឬសូដូចជាថៅកែមកវិញហើយមកទៅធ្វើការវិញពួកយើងត្រីលោកប្អូនមើលផងណាលោកបងហំតែហួសចិត្តគាត់ប្រឡែងឥតស្គាល់ថៅកែថៅកុំអ្វីទេគង់បើមានរឿងមិនស្រួលមើលទៅហៅពួកយើងផងទាំងអស់គ្នាត្រឡប់ទៅធ្វើការវិញទៅ។